កៃដេកមិននាំមកជួយទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញជំនោមអែបក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូអូតាបងអូនអូតាភីរ៉ាបងកំពុងតែមើលអីមិញហ្នឹងអូនកំពុងតែអង្គុយមើលទេសភាពនៅខាងក្រៅហ្នឹងណាភីរ៉ាអូនដឹងទេថាអូនជានារីទីប្រមាណដែលបងស្រឡាញ់ដាប់ឬក៏100ចាំបងប្រាប់ណាចាំស្ដាប់អូនគឺជានារីទី1សម្រាប់បងវ៉ាវទី1តើអូនត្រូវកម្រិតណាតើផ្សំនឹងសម្ដីបងបងនិយាយពិតមែនចុះហេតុអីបានជាអូនត្រូវសោកនិយាយមែនអញ្ចឹងអូនចេះតែចាស់ចាអូនជាមើលមុខបងមើលថាមុខបងនេះសមនឹងនិយាយលេងទេអូមុននេះអូនគិតថាបងនិយាយលេងមែនហើយប្តីរបស់អូនណាគឺនិយាយប៉ិតគួរឲ្យជឿណាជឿជឿជឿបកកែសម្ដីណាស់ណោះពិតជាគួរឲ្យខ្លាំងណាស់គុំតបងឈឺទេនេះគុំអីអូនច្បាស់ជាមិនរួចខ្លួនទេនេះអូនខ្លាចត្រង់ណាទេគឺត្រង់នេះអើកូនដាក់បងស្រឡាញ់អូន
ងវិញទេដែលត្រូវអរគុណអូននោះណាអូនស្រឡាញ់អរគុណដែលអូនស្រឡាញ់បងសាក់លោកទាំងអស់មានកម្មជាផ្លូវជីវិត